ខ្ញុំសួរបងប្អូនម៉ែបងប្អូនថ្ងៃនេះខ្ញុំចង់បង្ហាញឲ្យបងប្អូនស្គាល់នៅក្លឹមដើមជាងបាទនេះជាក្លឹមដើមជាងបាទក្លឹមរលេះដាច់បាទបាទនេះមិនមែនរកបានដោយឯងឯងទេបាទគឺធ្លាក់មកពីលើបាទហើយហើយជាដើមជាងតាមមើលព្រោះឲ្យឃើញដើមនេះធំធំហើយជាដើមជាងនឹងនៃប្រាសាទអង្គរធំបាទធ្លាក់មកពីលើដល់បាទនេះអត់បានជឿទេគ្រាន់តែចង់បង្ហាញឲ្យបងប្អូនស្គាល់បាទលើអំស្រីមួយគាត់ដើររើសអស់រើសអីនៅនោះសាទឬក៏ថាធ្លាក់មកពីលើប៊ីសត្រូវគាត់ផែជាគេប្រទៀនរបស់ស័ក្តិសិទ្ធិនេះឲ្យគាត់តាមមើលប៉ុន្តែគាត់ឲ្យខ្ញុំគាត់យកទុករឹកនឹងតែប្រហែលឆ្នាំមកឲ្យទេបាទឬក៏ថាធ្លាក់មកពីលើប៊ីសត្រូវគាត់គាត់រើសយកមកទុកនឹងផ្ទះទៅដល់ពេលបានជួបខ្ញុំគាត់ក៏យកមកបង្ហាញហើយគាត់ឲ្យខ្ញុំម្ដងទៅបាទនេះខ្ញុំមិនបានជឿទេបាទព្រោះតែចង់បង្ហាញឲ្យបងប្អូនស្គាល់ថាជាដើមជាងតាមមើលប្រុសអីដើមឈើនៅអង្គរភ្នាក់ច្រើនសម្បូរដើមជាងបាទដើមឈើធំធំសូមអរគុណសូមជួយ Subscribe ផងដើម្បីបានវីដេអូថ្មីៗ